សូមពុទ្ធបរិស័ទទាំងអស់មេត្តាសម្រួលឥរិយាបថបាទសូមមេត្តាសម្រួលឥរិយាបថទាំងអស់គ្នាណាគេណាបាទសូមខាងមុខវេទិកាសូមមេត្តាសម្រួលទីកន្លែងដើម្បីគោរពជូនដល់បងប្អូនដើម្បីមានរបាំជូនពរប្រកេនថ្វាយពពោចំពោះព្រះធម្មវនៈវេស័យបណ្ឌិតច័ន្ទមុនីនៅក្នុងពេលវេលាបន្តិចនេះបាទអញ្ចឹងសូមប្រគល់ទូនាទីជូនដល់បងប្អូនរបាំជូនពរសូមពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាត្រេកអរអនុមោទនិបាទសូមទីកន្លែងទៅណាបាទសូមទីកន្លែងខាងមុខវេទិកាមានរបាំជូនពរប្រកេនថ្វាយចំពោះព្រះធម្មវនៈវេស័យបណ្ឌិតច័ន្ទមុនីសូមអញ្ជើញបងប្អូនដើម្បីរំរបាំជូនពរដូចតទៅសូមញាតិញោមសម្រាប់រយៈបတ်ណាញោមអង្គុយទាំងអស់គ្នាញោមអង្គុយអង្គុយអង្គុយនាំរៀងអង្គុយក៏អង្គុយទាំងអស់គ្នាសូមបងបងអ្នកសាព័ត៌មាននៅខាងមុខសូមមេត្តាងាកបន្តិចសិនណាទេណាដើម្បីឲ្យបងប្អូនរបាំជូនពរមកបတ်ហើយបានយើងរតនានិមន្តប្រគុណម្ចាស់សម្ដែងពធទេសនាតែម្ដងណាទេណានមោតសភគវតោអរហតោសម្មាសម្ពុទ្ធានសន្តមោសភគវតោអរហតោសម្មាសម្ពុទ្ធានសន្តមោតាំសភគវតោអរហតោមាសម្ពុទ្ធាសាសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលៀបហ៊ានកំបុញរស័យមានសំបានខ្សានកំមានមោះដោយគុណនមស្ការត្រៃរតនាសូមអានិសង្ឃនោះដាក់ដល់ឋានណិព្វានអង្គសូមជើញរបាំជូនពរអ
ឯងជុំតៃលោកមានឡានថតឲ្យអើយបញ្ញា
អបអរសាទរទេដៃអបអរសាទរទាំងអស់គ្នាសូមនិមន្តព្រះអង្គអនុក្រឹត្យខ្ញុំសុំ
ណាអូនអូនអូនអីយកបានហើយអត់ដាក់ទៀតទេអត់អីទេគួយតាមបងដាក់លើតុកមកណាស់ចាក់មួយបាត់ការគួយដាក់ទៅលោកម្លាយបញ្ញាមកពីយកប្រឡងទៅជាអាហារគាត់ឡោគួរយ៉ាងណាគួយទៅអត់ទេអ្នកសាស្ត្រាចារ្យសាភិយាទេ
ដែលហើយតែសូមអ្នកទាំងឡាយក៏ព្រៃមានសេចក្តីស្រឡាញ់ក្នុងការតាមដានការប្រតិបត្តិនិងការចូលប្រព្រឹត្តនៅក្នុងសាលារៀនដល់ព្រោះក៏ពេញតែបានរបស់នេះដែរដែលជាការសម្ដែងនៅក្នុងការតាមដានហើយខ្ញុំគិតថាការសម្ដែងរបស់ការតាមដានទៀតក្នុងរាជការទាំងមានរបស់ខ្មែរដែលមានគាត់ក៏អង្គចាប់ខំចាប់ទី
ៀងកាត់ឲ្យចូលទៅកាន់តែទៀងលះបងប្អូនបងប្រីគ្រប់សម្បត្តិអីនោះទេតបកាន់ហើយថាកាត់ណាប្រាណនៅជួបក្នុងសេរីសម្បត្តិមានទីវលោកជាដើមកាត់ទាំងឡាយសូមបើកពេញនៅធម៌ណាដើម្បីបានសម្បត្តិជាដើមកាត់ទាំងឡាយប្រាណក្នុងសម្បត្តិជាប្រវត្តិត្រាទេរៀនកាត់ទាំងឡាយបើព្រឹកនៅធម៌ណាបានសម្បត្តិកាត់ទាំងឡាយពេញចាប់បានតទៅជាមនុស្សក្នុងឧបកោសទៀតទៀតគ្រប់គ្រប់កំណត់គ្រប់គ្រប់កំណត់គ្រប់គ្រប់ក្នុងមនុស្សជាលោកកាត់ទាំងឡាយក៏បើកប្រកបបែបណាគឺបើអង្គការសម្ដែងធម៌ឲ្យបរិស័ទបានព្រៀបហើយទៅតាមបរិស័ទជាប៉ុណ្ណឹងឯងរងមិនបានទៅចាប់បង្ខំទេប៉ុន្តែនឹងត្រូវនឹងសារក្នុងសម័យពុទ្ធកាលកាលបើអង្គការធម៌បាត់ថាគុំធម៌របៀបនៅថ្ងៃនេះក៏ដោយក៏មានថាលោកទាំងឡាយក៏ត្រឹកប្រាស្នាពីពុទ្ធដីកាអំពីការទូលមានរបស់ព្រះអង្គតួយ៉ាងដូចជាបទធម៌ជាដើមព្រះអង្គបានពោលក្នុងសំណាក់នៃព្រះអរហន្តជាព្រះឧបជាព្រះឧបជារបស់ព្រះទេវតាគឺជាព្រះអរហន្តហើយគោះតំណាងនេះជាមួយនឹងព្រះអនុរុទ្ធទេវតាប៉ុន្តែម្ល៉េះទៅលើទេវតាថានៅអរហន្តរយកម្មរហូតគឺព្រោះតែចប់ទៅមហាអរយកម្មរូបព្រោះឯព្រោះតែកិត្តិរបស់បុគ្គលរៀបខ្លួនមិនបាត់ខ្លួនជាមួយនឹងព្រះពុទ្ធអង្គទេក្នុងសម័យព្រះអង្គបានមកទៅអ្នកដែលកាប់ឈរពីសំណាក់ព្រះអង្គបានមកទៅអ្នកដែលជ្រៅខោក្រោមលោកព្រះអង្គយកតែការដែលសាងអាស្ថាពរទេពជាគ្រូព្រោះសាក់លោកទាំងឡាយគឺចាំតែមានធម៌ថាអីបានចិត្តអមមានទេមិនថាចិត្តមិនមកដោយបាញ់យ៉ាងតែខ្ញុំកណាចូលមកទៅអស់លោកពុទ្ធបរិស័ទណាយមេធៀបថាថាចង់ជួបចង់ធ្វើយ៉ាងចឹងទៅថាទេមិនក៏ឆ្នោតមិនក៏មិនគ្រប់គឺមានអតិថិទេមេធៀបគឺវិញចឹងកាប់លោកមានចុកយ៉ាងណាយើងគិតមើលថាបងតើនៅក្នុងមនុស្សមានចុកប៉ុណ្ណឹងប្រវត្តិប្រជាជនអ្នកដែលជួយចុកតម្រង់ចុកតាមបានការវិទ្យាប្រាប់ទៅឆ្នាំដល់ស្ថាបនិកទាំងអស់អ្នកទៅបានតែរកជួយទៅតែតែយើងស្គប៣ចិត្តអញ្ចឹងណាអាមិនខែការមិនទេទេចាយចាយយើងទៅមកបើសិនជាមនុស្សបរិបូរណ៍ដល់សេចក្តីសង្ហើយមិនធ្វើចិត្តមិនធ្វើចិត្តកថាព្រោះអីព្រោះមនុស្សបរិបូរណ៍ដល់សេចក្តីសង្ហហើយប៉ុន្តែមនុស្សដែលមានសេចក្តីកោនៅខាងក្រៅកំពុងបន្លែងជាមួយសេចក្តីចុះមានរៀបជាទីជាដើមគឺសត្វលោកប្រវាប្រទេសរោគទីពឹងតែតែតែនៃគិតថាទីពឹងនោះគឺខ្លួនឯងអស់ហើយយើងគិតឃើញយើងក្នុងទីមនុស្សជឿតែខ្លួនប៉ុណ្ណឹងយើងរត់ទៅរកអ្នកជួយសវាប្រទេសប៉ុណ្ណឹងតែហើយចុះតម្រង់អមហើយយើងមានរោគមានប្រែមានទេវកាអសរកាយតែថាសោអត្តកាលបហាសកម្មអឺនៅរត់រងអ្នកដែលជួយនោះអត់អត្តកាលយកទៅដាក់វាអត់មានរឿងថាហេតុអីបានចឹងនេះមានចឹងតែលោកមិនមែនថាឡើយទេតែឯណាក៏ចឹងដែរអោតែមានទុកត្រូវប្រកបហើយគឺស្ដាប់លោកសម្បត្តិប្រាថ្នាមិនសេចក្តីចង់ប៉ុន្តែយកទៅតាមសេចក្តីសុ
កទាំងឡាយមិនមែននៅលើតែក្តីរត់រកអ្នកដទៃព្រោះតែយើងបានលើតែសុខទេលោកទាំងឡាយក៏បីចាំទុកណាតែក្តីសុខលើលោកនេះកើតឡើងចេញពីខ្លួនឯងបើលោកទាំងឡាយប្រាថ្នានៅសេចក្តីកោលោកទាំងឡាយធ្វើរឿងឲ្យសោកសៅលោកទាំងឡាយបានលើតែថាគាត់តែបើលោកទាំងឡាយប្រាថ្នានៅសេចក្តីកោលោកទាំងឡាយក៏បីធ្វើរឿងឲ្យបានបានសេចក្តីកោក៏ប្រុសកាយវិការចិត្តទេលោកបុរាណឯកាលោកពីរូបិតាចិត្តលោកប្រទេសនីប្រមទទួលចូលរឿងតកាលាលោកសម្បត្តិលោកមិនតែអាចចិត្តទេលោកទាំងឡាយក៏បីចាំទុកថាតែតែនេះប្រមែនមានយុគថ្ងៃប្រមែនមានយុគនេះក៏រមែនមានវាខ្លួនដែរយ៉ាងណាដែរជីវិតមនុស្សក៏ដូចគ្នាដែរអពមៃថាបើមនុស្សឯណាមនុស្សតែកៅមកថាមានរៀនមានណោះតែមានវាទីទីមានណោះតែមានតែឯងថាអាចជីវិតរបស់នោះព្រោះតែនៃព្រោះប្រាំងរៀននៅក្នុងទីស្មាក់លើចិត្តជប់ព្រោះតែសុខអត្តានៅក្នុងទីស្មាក់ចិត្តថាសុខអានលើក៏ចិត្តជប់ទាំងអស់នោះជួបខ្ញុំកណាត់ជាអាចបានទៀតរៀបជាគណៈព្រះត្រីស្រង់គ្រប់ព្រះអង្គជួបលោកទាំងឡាយក៏ជួបដូចគ្នាដែរប៉ុន្តែអាចតែគាត់ទៅជួបហើយទៅទៅគេដូចជានឹងតែចុះព្រោះតែគេជាប្រោថាឬនោះចាហើយអាឡូវបាយាបរិភពគ្រឿងសម្បត្តិមក30ឆ្នាំហើយគេនឹងគ្រឿងសម្បត្តិអាចទៅជាខ្លាំងគឺតោមកគឺគួរគឺកាហ្វេឯងទៅលោកទាំងឡាយបរិភោគណែបរិយលោកទាំងឡាយបាននៅតាមបោកតាមអេនរបស់គេតែលោកទាំងឡាយតែទៅព្រឹងងារតែលោកទាំងឡាយបានមកវិញនៅសេចក្តីតែមនុស្សទាំងឡាយហើយថាចិត្តរបស់ម៉ាមិនគឺសេចក្តីរកបានចឹងថាតបនៅលើការអប់រំដូចតែឈ្មោះជាបណ្ឌិតនេះឈ្មោះជាបណ្ឌិតគឺថាតបតែរៀនវិជ្ជាបឋមមកសិក្សាឡើងទៅហើយសុខបានទៅបានមានជាបណ្ឌិតនៅចំអាណានគឺថារៀនតែទៀតដល់មិនមែនថាមានជាបណ្ឌិតតបៗដូចតែលើលើដល់ទេតែត្រូវការរៀនសូត្រហើយរឿងទុកចាំដែរមិនមែនទុកទុកទៅកាន់ទុកផងទេឧទាហរណ៍យើងសំអាទុកទៅនឹងទៅអាចសំតែទៅនឹងដល់ខ្លួនតែយើងសំចាក់ខ្លួនដែរចឹងណាទៅកាក់ទីទីអាទីនឹងត្រូវទេអត់ដើម្បីថាអត់ដល់ហេតាមរិទ្ធិរបស់ទូហើយតែជឿគេយកមកចាក់ការពីបំណុលព្រោះមិនសោកសោកក្នុងការបំណុលមកពីតែទៅលើផោទៅគឺអាចទៅខ្លួនដែរលោកអើយមានប្រទេសទេអង្គការមានទីខ្លួនផោទៅលោកអើយកម្ពុជាតាមទៅម្ដងចាក់អង្គការមានតែបានអត់មើលនឹងអត់ដល់ការដែរបើសិនជារបរមិនចម្រើនណាឥឡូវរៀបរាប់ថាពីកម្មលើកទៅជារបរគ្រ
វេលាមានបុណ្យជាតិសូមសាបុណ្យនិកបោជាបុណ្យកឋិនបុណ្យកាគ្រប់នឹងសម្ដាប់ធ្នាប់ហ្នឹងគឺថាត្រូវការអាណាចក្រចូលរួមណាតែនេះក៏អត់ប្រើពាក្យដូចខ្មែរក្រហមអីទេគាត់ថាប្រើពាក្យជាពលហើយជនពលនេះសំខាន់នំនេះធ្វើទៅហើយដល់ទៅពេលជួបជុំជួបលោកបាទទៅស្រែរងទីជួយហើយប្រកាសថាគេបោកប្រាស់ឥឡូវដូចជាបញ្ហាជាក់ស្ដែងក្នុងរឿងកន្លងកន្លងមកពីបញ្ហាអូនដល់ដល់សុខហើយហើយមានប្រព័ន្ធ
តាមពួកជំនួយជនបរទេសហើយយកហើយប្រទេសថៃគេក៏អាចារ្យក៏អាចនិយាយថាអញ្ចឹងប្រប្រីក៏អស់រឿងបានជាប្រជាជនប្រទេសអស្ចារ្យទូយ៉ាងដូចជាខលជាជាចាំណាស់ការជារឿងដីតាមតារាស្រាវជ្រាវទៅរៀបពីពីបាទ
នេះសិនជាបញ្ហាចោលបញ្ហាចោលមួយទៀតពីណាដែលកូនអត់មានត្រូវការត្រូវបានមនុស្សទទួលចិញ្ចឹមបញ្ហាទេប៉ុន្តែបើសិនជាបានចូលទៅក្រុមប៉ុន្តែការដែលចិញ្ចឹមសង្កេតអ្នកនៅលើទុកនេះស្អាតអីចឹងទៅដូចរឿងករណីកើតឡើងម្ដងមកអ្នកខ្លះលោកទៅដល់ដល់ណានៅលោកតគ្នាខ្ញុំនំក៏មានជាពលរដ្ឋយើងក៏មានរោគគ្រោះយ៉ាងដែរហើយតើគំនិតមនុស្សសោទៀតអាលួអញ្ចឹងក៏ក្រមដែរទៀតមនុស្សសោជីវិតមានអាលួមកផ្នែកទៀតនោះគឺថាគំនិតមនុស្សសោទៀតរូបរាងកាយมันអាចអវយវៈมันគ្រប់ជ្រុងជ្រោយមាននៅស្អីគេនៅគ្រឿងក្នុងអញ្ចឹងអាគ្រឿងក្នុងនេះទុកសម្រាប់លួឲ្យអ្នកដែលត្រូវការបាក់ដូរឧទាហរណ៍ថាអ្នកណាមួយជឿកលៀនត្រូវការកលៀនដូរគេលោកអ្នកណាក៏ដូរកលៀនឲ្យគេទៅក៏គេចាំមកសម្រាប់ទុកលោកហ្នឹងទុកចាំមកឲ្យតែបានប្រាក់ត្រឡប់មកគេវិញនេះមិនមែនរឿងនិយាយលេងសើចទេមានត្រូវដូរបែបដូរហ្នឹងណាហើយដូរកលៀនក៏មានអានេះជាកង្វល់របស់រាជរដ្ឋាភិបាលប៉ុន្តែជាកំហុសរបស់ប្រជាពលរដ្ឋយើងមិនមែនកំហុសរបស់រដ្ឋាភិបាលទេកំហុសរបស់ប្រជាពលរដ្ឋយើងយ៉ាងម៉េចគឺកំហុសត្រង់ថាចង់បាននៅលុយគេទាំងហ្នឹងលេចកើតថាលុយនោះវាមកពីប្រភពណាវាបានមកឲ្យគេទទួលម្ល៉េះឥឡូវយើងមើលអ្នកកាន់បោកគេតាមប្រព័ន្ធណែអនឡាញអីគ្រប់យ៉ាងហ្នឹងគឺថាមិនមិនល្បីមិនមិនដឹងទេថាមានមនុស្សបោកតាមទូរស័ព្ទមានមនុស្សបោកតាមអីស្អីហ្នឹងប៉ុន្តែទោះតែមកដល់ថ្ងៃនេះកំណើនៃការនៃចាញ់បោកគឺនៅតែមានទេនៅតែមានរស់យើងពេលខ្លះដឹងតែពីបោកទៅតែចាំចាំសាតាតាបោកបានមែនទេអញ្ចឹងណាចាំបានទៅបើយើងនាំគ្នាគិតគូរកន្លែងហ្នឹងឯងមែនទេថាលើលោកនេះមានអ្វីបានមកងាយស្រួលទេទេកុំចាំបានរបស់ស្រួលកុំចាំបានរបស់ស្រួលចាំហើយទីក្រឡានរឿងគ្រួសារនឹងចាំដែរបុរាណលោកផ្ដាំទុកទេតើក្រុមហុយណា
បើរើសដីប្រពន្ធឲ្យរើសស្រុកចិត្តបើរើសស្រុកងាយឲ្យម្ដាយពិនិត្យអណ្ណាស់ទេចឹងហើយយើងសប្ងាយបើរើសស្រុកងាយមើលទៅតាមទូរស័ព្ទអត់សើប្រវត្តិផងហ្នឹងមិនដឹងថាអ្នកដឹងមកពីណាទៅគោលអីមានពីរុតអីខ្លះអត់ដឹងសោះជាបើឧទាហរណ៍ថាបកការឲ្យគេមកចាប់កណ្ដាលរួមការទៅឬអាស្រូវគេហ្នឹងវាល្អឈ្មោះណាទៅឬយ៉ាងម៉េចហើយមនុស្សតែគេចាំបោកយើងគេម្ល៉េះមកធ្វើខ្លួនលក្ខេរខាទេមិនចឹងគេចាំបោកយើងទៅខ្លួនល្អជាងហុកញ៉ាទៅទៀតហ៎ឡានវិទ្យាទំនើបកាលទៅទៀតល្អមានអង្គរៈផ្សេងតាមដល់ទៅចុងក្រោយតែគេបោកបោកមែនអាចូលថាដឹងតែគេបោកហើយមិនក៏នៅតែប្រឹងតែគេបោកតែដបគឺទៅទៅណោលោកទាំងឡាយកែណាបើគេចង់សម្បកគេដាក់ការលោកហើយតោះតាមការលោកនឹងហើយគឺថាលេងអីក៏មិនចង់បកាយទេយើងដូចគ្នាក៏គេដាក់រឿងល្អល្អមកតែតែយើងចង់បានលេងអីហ្នឹងចាំបោកគេទេហើយកុំខំវាបន្តុកបានគេសាប់ណាស់កុំខំបោកពីកូននិងម្ដាយឪពុកមកដល់សម័យកាលនេះដល់ក្រានទៅខ្វះទៀតណាស់ណាជាមួយនេះមិនថាប្រុសមិនថាស្រីទេកាលពីដើមមិនពីដើមមិនយូរពេកទេតែត្រឹមតែ10ឆ្នាំមុនឬក៏20ឆ្នាំមុនអីចឹងទៅគឺថាកូននឹងឪពុកម្ដាយនឹងគឺថាដឹកមកនេះល្អណាស់កូនប្រុសអីនៅពេញកន្លោះហើយទៅអោបម្ដាយទៅអោបឪពុកអីដឹកថាល្អណាស់ប៉ុន្តែមកដល់សង្គមបច្ចុប្បន្ននេះគឺថាតែត្រឹម3 4ដំណប់ហ្នឹងតែថាលេងនិយាយជាមួយព្រោះរវល់ឡើងវិញមកទៅម្ដាយរវល់កាន់ទូរស័ព្ទឲ្យម្ដាយទៅកូនរវល់កាន់ទូរស័ព្ទដល់កូនថាពីដើមទៅមានពេលហូបបាយជុំគ្នាខ្លះឥឡូវហ្នឹងឡើងមានពេលហូបបាយជុំគ្នាទៀតម្ដាយជាទទួលហូបមុនទៅឪពុកជាទទួលហូបមុនទៅទទួលហូបមុនទៅកូនទៅហូបក្រៅវិញក្រៅយូរយូរមួយថ្ងៃមកសប្ដាហ៍ក្នុងកូនហើយម្ដាយហ្នឹងមានពេលប្រហែលម៉ោងក្នុងការនិយាយគ្នាចឹងធ្វើកូនកូនហ្នឹងទៅស្និទ្ធស្នាលជាមួយអ្នកដទៃក្រៅជីវិតរបស់គាត់ហើយពេលដែលកូនកូនទៅស្និទ្ធស្នាលជាមួយអ្នកដទៃក្រៅជីវិតរបស់គាត់នេះហើយជាពេលដែលអ្នកដទៃយកទៀតកេងចំណេញពីការទុកចិត្តពីការស្និទ្ធស្នាលរបស់កូនកូនយើងដោយលបួងឲ្យទៅជាឧបករណ៍ក្នុងការជួយដោះគ្រោះញៀនទៅលបួងឲ្យទៅជាឧបករណ៍ក្នុងការជួយដោះមនុស្សឬបំរើកម្មផ្លូវសេវាកម្មផ្សេងៗដែលខុសច្បាប់ទៀតព្រោះមនុស្សតែស្និទ្ធស្នាលអ្នកណាទុកចិត្តអ្នកហ្នឹងហើយតែទុកចិត្តអ្នកហ្នឹងហើយគេប្រើធ្វើអីក៏ធ្វើដែរឥឡូវសារលោកកន្លែងទុកចិត្តខ្ញុំកណ្ដាលអញ្ចឹង
តារាខ្ញុំកណ្ដាលថាឥឡូវនៅយងនេះម្នាក់មជីម្នាក់មជីបន្ទុកខ្ញុំកណ្ដាលស្មាមកទាំងអាចព្រោះទីមានបានណាដូចនាំនេះយកមកតិចអានឹងមកពីអីមកពីទៀតទុកចិត្តម្នាក់មជី10អ្នកមកតលឹង100អ្នក10តលឹង1000អ្នក100តលឹង10000អ្នក1000តលឹងអូយកែមែនតើណាខែមួយខែហើយដល់បានច្រើនហើយតែបាត់នេះឧទាហរណ៍ដែរណាចាំឲ្យតែមានសេចក្តីទុកចិត្តអារឿងដែលមិនគួរសោះកុំមើលទៅឃើញថាគួរដែរចឹងទន្ទឹមទៅវិញតមកចូលមកវិញគឺថារវាងកូនចៅប្រុសស្រីជាមួយឪពុកម្ដាយកាលណាបើកូនចៅប្រុសស្រីមានធៀបចិត្តដឹកជាមួយឪពុកម្ដាយគឺថាពេលដែលឪពុកម្ដាយអប់រំទូមានទៅគឺស្ដាប់តាប៉ុន្តែបើកូនចៅប្រុសស្រីអត់មានធៀបទៅតាមជាមួយឪពុកម្ដាយទេគឺថាស្ដាប់តែតែថាជាដែរតើបាត់ទៅតែខាងទៀតណាតែត្រូវប្រកបដោយនៅការចាំកោគេណាក៏ត្រូវដែរហើយដល់ទៅកំណើនៃការចាត់បោគេត្រូវទៅបន្ទុកនឹងធ្លាក់មកអញ្ញាធោគឺធ្លាក់មកនៃរដ្ឋាភិបាលដែលរដ្ឋបាលលះមកអញ្ញាធមណាក់ក្រោមទៀតមានណាក់ជាការឯកទេសណាក់ជាការទៅត្រូវធ្វើការដល់ស្រុកដល់ភូមិដល់កាត់ដល់ភូមិនឹងគឺថាសំតារឿងឲ្យវិជាបាលនឹងចាំបានតែយើងត្រូវកាត់តាមែនទេណាព្រោះក្នុងទីនេះជាសម័យដែលទំនើបកម្មបច្ចេកវិទ្យាចាំការដែលមនុស្សមានការបោកប្រាស់គ្នាតាមប្រព័ន្ធបច្ចេកវិទ្យាក៏មានថាគប្បីលែងដោយបដិសេធយើងត្រូវឲ្យទូលខ្លះដែរយើងខ្លះដែរចឹងកុំចាំបានពីក្រុមគ្រួសារចឹងបើចង់រៀបការមើលទៅអ្នកក្រៅស្រុកនឹងបង្ហាញត្រូវជំងឺខូនអីមានវិញ្ញាណមាននៅឯណោះជាមួយធ្វើជាផលិតផលទេក៏អីទេបន្តែយ៉ាងតែកត់មកដល់ទៅដឹងយើងយកទៀបនឹងការទៀបទៀបអាការជីវលក៏បានចុះអីចុះត្រូវតាមបាប់តាមសម្លាប់ក្នុងប្រទេសទេគឺថាគបចិត្តហ៊ានណាអបានទេតែបច្ចៈចាស់អស់ហើយវាមិនកាយទៀតទេតែអ្នកទៅលើកូនកៅខ្លួនឯងជាធានណាព្រោះតែពេលយើងជួបរឿងកណ្ដោទៅលោកប៉ាទាំងអស់គ្នាបាទយើងក៏លោកប៉ាអញ្ញាធម៌នេះអត់ដឹកអីក៏លោកប៉ាពេលចុះហេតុអីព្រះអង្គមកទេសនានិយាយពីរឿងចឹងថាបើសិនជាគេអត់រត់100ជួយរឿងចឹងក៏ស្មោះនិយាយប៉ុន្តែកន្លងមកគឺមានអើមើលកូនចាំចាត់បោគេចេះចាត់បោគេចង់នេះគេធ្វើយ៉ាងនេះយ៉ាងនេះនោះដល់តែពេលរឿងមិនត្រឹមតែលបាក់ខ្លួនឯងហើយរត់ទៅរកអញ្ញាធោអញ្ញាធោមិនត្រឹមតែលបាក់ជាមួយហើយរហូតដល់លោកនៅក្នុងវត្តក៏នាំនេះរត់ទៅឲ្យលបាក់ជាមួយដែរជាងបានទៅជាងបណ្ដាស្មារតីសម្រាប់ចិត្តថានិយាយខ្លះទៅដើម្បីជាសតិ
ដាំបញ្ញាញាមួយក្នុងការដាក់ទានលោកទាំងឡាយថាកុំងាយកុំភ្លើកភ្លើងយើងតែតែពោលថាមកមៀនមិនស្គាល់ភ្លើងដូចតែភ្លើងភ្លើងភ្លើងហើយតែស្លាប់ខ្លួនតែសម័យនេះដូចគ្នាអញ្ចឹងរបស់របរដែលគេបង្កើតមកគឺសម្រាប់ពោធិ៍ទានមនុស្សมันថាឡានมันថាទូរស័ព្ទដៃมันថាកុំព្យូទ័រมันថាសំភារៈប្រើប្រាស់ស្បែកជើងសុខភាពអាវកបោកលៀតពាក់ឬតបគ្រប់បែបយ៉ាងគឺថាបង្កើតមកដើម្បីអោយមានមនុស្សហើយមនុស្សបើមិនស្គាល់ក្នុងការប្រើប្រាស់មិនស្គាល់ប្រមាណទេប្រៀបបីដូចជាមនុស្សដែលមិនស្គាល់ខ្លួនយ៉ាងដែរយ៉ាងសង្ឃឹមតើលោកម្ដាយបានជាប្រទេសនឹងហើយទៅកែទម្លាប់នឹងឡើងវិញទម្លាប់យ៉ាងម៉េចគឺទម្លាប់ឲ្យកូននិងម្ដាយឪពុកមានភាពស្និទ្ធស្នាលជាមួយគ្នាឡើងវិញមកឪពុកគប្បីទៅមានភាពស្និទ្ធស្នាលជាមួយកូនស្រីឲ្យច្រើនម្ដាយគប្បីទៅមានភាពស្និទ្ធស្នាលជាមួយកូនប្រុសឲ្យច្រើនពេលដែលឪពុកម្ដាយមានភាពស្និទ្ធស្នាលជាមួយកូនហើយកូនយើងបានទទួលភាពកក់ក្ដៅគ្រប់គ្រាន់ព្រោះឯកូនយើងមិនងាយក្នុងការចាក់បោកអ្នកដទៃទីខាងក្រៅនឹងជារឿងដែលយើងគប្បីធ្វើឥឡូវគឺលពុលទីម្ដាយនឹងឪពុកនឹងកូនលពុលទីរហូតអត់មានទីបង្កើតជាស្ថានភាពជាមួយគ្នាណាដៃប្រគុណក៏ដោយតែมันមានភាពស្និទ្ធស្នាលជាមួយគ្នាហើយយូរថាគុំមកលេងគ្នាទេកូនម្ដាយក៏ដូចគ្នាកូនក៏ពុកដូចគ្នាតែมันមានភាពស្និទ្ធស្នាលជាមួយគ្នាទេលេងគ្នាតាមមេតាទេចឹងដើម្បីកុំឲ្យរឿងវាជ្រៅទៅស្ទាត់ក៏ដើម្បីយើងកែតម្រូវមិនល្អមិនល្អនៅក្នុងផ្ទះនិយាយគ្នាឲ្យក្រើនជាងលេងទូរស័ព្ទហើយកុំយកលេខកាប់ថាខ្ញុំមើលធរកុំមកគាត់យើងកើតបាត់3មីនុតប៉ុណ្ណឹងអូផុតរឿងថៃយ៉ាងណាចឹងចាំមកលោកលោកនៅវត្តខ្ញុំកណ្ដាលស្មាចេះថាលេងលេងអីខាច់ស្អាតហើយផលទៅពាក់ព័ន្ធទូរស័ព្ទឯងចេះទេទេហើយដល់គេលើកមកតិចតោបានណាលោកគ្រូខ្ញុំកណ្ដាលរៀនធម៌ណាថាធម៌តាំងពីដើមមករៀនតែសភៅទេទូរស័ព្ទមិនទៅរៀនតាមក្រោយនោះទេគាត់ចេះសូត្រយំអស់ឥឡូវអ្នករៀនធម៌តាមទូរស័ព្ទសូត្របានប្រមាណទេហើយអត់ហើយបើចឹងទុកទូរស័ព្ទទៅរៀនធម៌តាមសភៅទៅថាចេះចេតាក៏ដូចគ្នាដែរណាខ្ញុំយល់ឡើងថារៀនធម៌បានចាប់រៀនមើលសភៅទៅជឿស្មានតែបើសិនណាតែរៀនតាមនឹងចេះគ្រប់គ្នាគេលែងបោះពុំសភៅហើយនៅលោកខាងនោះមែនទេមែននឹងចឹងណាចឹងគាត់សិក្សាស្រាវជ្រាវផលិតមើលសភៅតែប្រព័ន្ធអស់ហ្នឹងតើតែគេអ្នករៀននឹងចេះប្រើឲ្យវាជឿនោះអត់ចេះរៀនទេចឹងអត់ចេះប្រើទេចេះមើលតែរឿងថៃប៉ុណ្ណឹងតែតែចឹងទៅវាបាត់ក្រមសិលធម៌ណាចាក់ចាំងមើលផ្សេងផ្សេងក្នុងទូរស័ព្ទនឹងគេរាប់គេជៀបយូរយូរតែរាប់ជៀបតាមពេលដល់យកឡើងថាគេអញ្ចឹងហើយឲ្យសប្បាយថាសប្បាយដែរប៉ុន្តែយើងសប្បាយជាមួយក្នុងអប
យើងអត់ទម្លាយធ្វើឲ្យកូនចៅយើងខ្មាស់គេអូខ្មែរអើអានទៅធ្វើចឹងចឹងមិនល្អទេខ្មាស់គេទៅយើងយកទៅកូនលេខស្ដាប់ហើយទៅបដាកូនណាស្ដាប់មិនបដាធ្វើខ្លួនបាត់ជាគំរូផងនោះចឹងយូរយូរទៅសង្គមវាវឹកវរដល់ទៅវឹកវរបញ្ហាចោលក្នុងសង្គមមានច្រើនធ្វើឲ្យអាក់ដល់ស្មោះអាក់សន្តិសុខកើតឡើងកើតឡើងរបៀបម៉េចកើតឡើងតាមរបៀបការសែគប់គ្រឿងញៀនកើតឡើងតាមការសែគប់គ្រឿងស្រវឹងកើតឡើងតាមការបង្កើតបាក់ពួកក្រុមមេទំនើបឯកតាផ្លាស់ផ្លាស់រហូតឈានដល់ភាពអនាគតប្រតិក្នុងសង្គមម៉េចទាំងអស់នេះជាកំហុសអ្នកណាកុំបន្ទោសរត់រត់ជាបង្កើតសាលារៀនតែយើងថាពួកសាលាតែវិញចឹងយើងមានប៉ុណ្ណឹងតែចង់កុំឲ្យវិញថ្ងៃទៅទៀតចូលរួមជាកតេស្លីក្នុងការគោរពគឺនៅពិធីបុណ្យការប្រមហាសាមគ្គីនឹងស្ដង់សមិទ្ធផលនានាក្នុងវត្តសមាធិផលនៃការមានព្រះពលាក្រុមព្រៃធន់ខេត្តព្រៃមានជ័យប្រមោទកវិការដើម្បីលើកក្រុមការកសាងទេផ្សេងទូទៅកែលម្អឲ្យអរិយនាសព័ន្ធក្នុងវត្តក្រុមការដឹកនាំគូគូរបស់ព្រះមេត្តាញាណបាទគុណរាជាណាប់ថាមានយុគទូចាំការព្រមទាំងប្រោកការយកចិត្តទុកដាក់សម្រាប់អភិបាលនៃគណៈអបាខេត្តអភិបាលនៃគណៈបានប្រងចៅសង្កាត់ដូចជាមេគុំមេគុំទាំងអស់ដែលយកចិត្តទុកដាក់ក្នុងការជួយទុកប្រងការកសាងនេះដើម្បីបានជាប្រយោជន៍ជាចំណែកមួយក្នុងការស្ដារឡើងវិញនៃការអភិវឌ្ឍសតិញ្ញាណបានពុទ្ធសាសនាប្រទេសជាតិយើងអភិវឌ្ឍតាមបែបជំនឿប្រកាន់ដំណងគ្រួសារបានផងតាមយាកំណើសេដ្ឋកិច្ចដំណើរជាពលរដ្ឋដំណើរការងារអីជាដើមប៉ុន្តែទន្ទឹមនឹងស្ដាប់ការអភិវឌ្ឍមួយទៀតក៏ជាកត្តាចាំបាច់ដែរគឺវិស័យសាសនាក្នុងការអភិវឌ្ឍវិស័យពុទ្ធកសាជាតិក្នុងការអភិវឌ្ឍធនធានតាមបណ្ដាស្ថាប័នឲ្យបានទទួលផលផ្លែផ្កាជាវិជ្ជមានក្នុងសង្គមក្រោមការដឹកនាំរបស់រដ្ឋាភិបាលគ្រប់រូបអាណត្តិរហូតដល់អាណត្តិថ្មីក៏ដូចជាការយកចិត្តទុកដាក់ចំពោះសន្តិភាពសង្គមព្រោះវត្តអារាមជាទីអប់រំតាមគំនិតបកជាពលរដ្ឋក៏ដូចជាយុវជនឲ្យតលេងមកលើខ្លាំងត្រូវត្រង់ប៉ុណ្ណឹងទៅចោះខ្ញុំកណ្ដាលសូមលើកយកបកជាការវត្តជាយុវជនឯកបុរាណទីពលនេះគេជួយកណ្ដាលគុណវិជ្ជាគ្រប់ប្រអង្គប្រាំបុលគុណឲ្យតាមលោកជាយុវជនរបស់ជាតិទាំងអស់ចូលបានពីប្រយោជន៍ដើម្បីជាសេដ្ឋកិច្ចតាមតែជាលើកហើយអង្គការជាវេទរៀបទៅយ៉ាងធម្មទេសនាទេសនានេះវាខ្លមកវិសេសទេសនាដែលនឹងកណ្ដាលធៀបស្ដាប់ក្នុងកម្មការនេះទេវ៉ាយ៉ាងខ្ញុំព្រះអង្គសូមខមាតោផតើព្រះប្រមាទណែគ្មាន
ចាំចេះ
្មេងបាត់ឡើងឡើងនេះហើយជាយ៉ាងជ្រាលជ្រៅទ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 ៅអរគុណខាងនេះគឺខាងនេះគឺដៃរបស់ដៃណោះលោកតាមកគាត់ហ្នឹងខាងនេះក៏ហើយថាបានលើកបាទគឺអរគុណស្រីណាអង្គមកយកទៅហើយបងតាមយកអង្គរបស់មកតាមទៅគ្រប់ហើយខ្ញុំមកដែលមានប្រសិទ្ធិយកទៅប្រព័ន្ធយើងគួរអរគុណខាងបាយគ្រប់ទៅបងអរគុណទៅបងមកបងមានប្រឡងមកណាយកមកណាយកស្មានណាបងតាមណាសំញោមបងប្អូនអាសំឡេងដែលបានមកទទួលបានបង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 មកបងសុំតោះយកទៅតាមណាហេតុតាមណាបងតាមណាហេតុតាមណាណាទៅទៅទៅសិនណាក្រោយពីបងគ្រូអរិទ្ធផលអានស្ដីកសិទេសនាហើយគឺក្រោយពីនេះគឺយើងនិមន្តប្រសំបាត់បាត300ព្រះអង្គញោមណាមកពីគ្រប់វត្តអារាមហើយនៅក្នុងវត្តសមិទ្ធផលទៅដល់យោមនៅគុំប្រចាំកន្លែងនឹងហើយព្រះអង្គនឹងនិមន្តប្រោះព្រំទៅតាមកន្លែងញាតិញោមព្រះអង្គបកតាតាមលោកបាទណាក៏សូមអធិស្ឋានមានតែក្រុមការងារទេដែលដើរតាមលោកបានដល់ពេលយើងញាតិញោមដើរតាមលោកដែរអត់ដឹងថាប្រោះព្រំឬក៏ព្រះអង្គទៅឲ្យពូជាយ៉ាងម៉េចទេអញ្ចឹងក៏ញោមរសាណាសូមអរគុណអរគុណបានទេអរគុណបានទេចាំទីចាំទីកម្មវិធីរបស់ខ្ញុំទេអរគុណបងប្អូនទូទៅទេចាំទីចាំទីអរគុណបានគណៈកម្មការវិញ្ញាណរបស់ខ្ញុំទេរកចាំស្ដាប់បន្តទៅណាស្ដាប់បន្តកាត់បន្តទៅបងយកសារភាពស្ងាត់ស្ងាត់ប៉ុណ្ណោះដោយសារបងកន្លែងកន្លែងនឹងយកតាមតាមទេឥឡូវព្រះអង្គនិមន្តកັບ
្រំតាមដែលញាតិញោមដែលគាត់នេះទាំងក្រោយពីព្រះអង្គបណ្ឌិតចន្ទនីលោកប្រោះព្រំហើយគឺមុនព្រះអង្គម្ចាស់រាប់បាទក្រោយពីព្រះអង្គបណ្ឌិតចន្ទមនីប្រោះព្រំហើយអញ្ចឹងគឺនៅមុនមកពីខាងក្រៅក៏អត់ទាន់បាត់បាទេព្រះអង្គចាស់ណាសូមអធិស្ឋានដោយសារការងារអន្តិញទាន់ចប់ថាដល់ពេលអត់ទាន់ចប់មិនអាចទៅបាត់បាទបានទេតាមក្រុមការងារផ្ដល់ដំណឹងថាបាត់បាទចាំព្រះអង្គនិមន្តបាត់បាទហើយយើងក៏ដូចគ្នាបើស្អាតដាក់បាទអីពួកណាក៏ហើយក្រុមរកយ៉ាងតិចណាយ៉ាងតិចខ្ញុំបើបើគ្រូអត់បានមកទៅទេបងឯងសូមយកញោមរសាភាពស្ងៀមស្ងាត់ដើម្បីញោមគង់កន្លែងណាសម្រាប់កន្លែងណាក៏យើងអង្គុយកន្លែងសិនព្រះអង្គនឹងប្រោះព្រំយកញោមទៅណាផ្លូវកណ្ដាលនេះគឺលោកព្រះអង្គមកប្រោះព្រំរឹកបញ្ញុយហើយហើយផ្លូវខាងកើតគឺព្រះអង្គប្រោះព្រំហើយហើយកណ្ដាលនេះក៏បានប្រោះព្រំហើយអញ្ចឹងពីក្លោងទ្វាររហូតដល់មហារោងគឺយកព្រះអង្គបានបោះប្រោះព្រំហើយញោមញោមថាក៏មិនតន់ពេញប្រោះព្រំក៏ពុតប្រោះព្រំហើយបោកទឹកបិញហើយអញ្ចឹងរបស់របរដែលយើងមានទាំងប្រមាណមានទឹកសុទ្ធទឹកសុទ្ធមានទាំងប្រេងកាឡាមានទាំងអស់អីចូលខាងទៀតយើងចាក់ឯកប្រែរបស់យើងចាក់វិរោធទៀតយើងចាក់ទៅទៅទៅអង្គទៅចាក់ទៅទៅណាគាត់ប្រែរបស់យើងចាក់វិរោធណាមើលទៀតមកមកយើងស្អាតមើលទៀតលើញោមត្រៀមញោមត្រៀមបងរសាភិបស្មាត់លោកអង្គគ្រូចន្ទបណ្ឌិតប្រតិចន្ទបណ្ឌិតលោកនិពន្ធមកហើយអញ្ចឹងគឺញោមដែលមានទឹកសក់មានអីគឺលើដៃបន្លំសពះដើម្បីបានពោជ័យពីព្រះអង្គគ្រូបណ្ឌិតធម្មមនីដែលបាននិមន្តអនុគ្រោះដល់ពុទ្ធបរិស័ទដល់ក្រុមក្រុមស្រីនគរខេត្តនគរវិជ័យជាពិសេសលោកអបបាខេត្តនគរវិជ័យតែម្ដងផ្សងគ្រប់ព្រះអង្គជាពិសេសព្រះអង្គគ្រូព្រះមេត្តាញាព្រះនគរក្រុមស្រីនគរដល់ព្រះអង្គអនុគ្រោះក៏សូមប្រសិទ្ធពរជ័យស្រីសុស្ដីកើតដល់ក្រុមតាងារអង្គគ្រូចតុមនីជាពិសេសជុំពពេលពមានសុខភាពល្អបរិបូរណ៍នៅក្នុងភេទជាបព្វជិតក៏ដូចជាអនុគ្រោះដល់ពុទ្ធបរិស័ទបាននៅសេចក្តីសុខនៃចម្ការជានរន្តរទៅសោមនិមោទនីក៏ញោមដែលមានទឹកសុខមិនអីក៏ញោមត្រៀមលក្ខណៈផ្សំនិមន្តទៅហើយបងណាក៏ផ្លូវចេញពីគាត់ព្រះអង្គគ្រូព្រះអនុគុណព្រះអង្គសំណេះសំណាលហើយនៅកោះព្រំឥឡូវក៏ញោមបានទឹកសុខមានទឹកសុខមានព្រៃកលាមានទឹកអប់ទឹកអីគឺព្រះអង្គបានប្រោះព្រំពីខំធ្វើរហូតដល់មហារោងអ
ាព្រឹកមិញហូតដល់ខាងកើតខាងកើតដូងហូតដល់ខាងលិចដូងហើយនៅកន្លែងប៉ុស្តិ៍ព្រះអង្គគ្រូព្រះអង្គចារិកាតែម្ដងព្រះអង្គគ្រូអនុគុណគឺប្រោះព្រំញាតិញោមខាងហ្នឹងគឺញោមលើកដៃប្រណម្យលើកដៃសំពះដើម្បីគេរវៈគោរពព្រះអង្គហើយបានពេលយោបានសេចក្តីសុខដូចចម្រើនដល់ពុទ្ធបរិស័ទអនុគ្រោះបាននៅសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានញាតិញោមរួចចាក់ពត់ទុកទាំងអស់ព្រះអង្គទាំងអស់គ្នាដែលអំណាចនៃគុណនៃបរតនត្រ័យមានប្រគត់ពធប្រសੰងជាទីពឹងទៅទីរឹករបស់ពុទ្ធបរិស័ទធ្វើឲ្យគណៈគ្រប់គ្រងថ្នាក់ដឹកនាំពុទ្ធបរិស័ទអស់ទូទួលអំពីសុខភាពល្អបរិបូរណ៍មិនមានការផិតផេកមានការជំងឺមានបៀនចោលកោចោលចាត់គឺអត់មានទេដល់អំណាចនៃអ្នកត្រៃបនបានអ្វីព្រះអង្គចន្ទមនីដែលបាននិមន្តមកទាំងក៏សូមឲ្យញាតិញោមជពុទ្ធបរិស័ទទាំងអស់បានចំណែកបនគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាទេវតាគ្រប់ឋានទេវតាមើលលោកប្រទេសទាំងបានចំណែកបនពីព្រះអង្គគ្រូចន្ទមនីព្រមទាំងពុទ្ធបរិស័ទដែលបានមកចូលរួមអាចារ្យបានបនឆ្លងនៅកលនានានៅក្នុងវត្តសកលស្ថិតព្រះពលិកក្នុងសេដ្ឋផលខេត្តបន្ទាយមានជ័យនេះសូមបានចំណែកបនឲ្យបានរួចចាក់ផុតទុកទៅកាន់ឋានសក្តិសិទ្ធិគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់ព្រះជាដោយអំណាចនៃព្រះពុទ្ធពធប្រសੰងនៅក្នុងឱកាសនេះក៏សូមអនុមោទនាអនុមោទនាអនុមោទនាការឆ្លងនៅសមាធិផលនេះវត្តសមាធិផលសូមអនុមោទនាញញោមអនុមោទនាគឺបានជួយបំកុសលក៏ដូចជាអនុមោទនាបំពីគ្រូធម្មអមតិគ្រប់គ្រប់គ្នាផងដែរបងណាសូមអធិស្ឋានសម្រាប់ព្រះអង្គម្ចាស់គ្រប់ព្រះអង្គដែលនិមន្តបានបាគឺមិនតតដល់ទេព្រះអង្គម្ចាស់ក៏នៅលើព្រះវិហារក៏អត់តដល់ពេលទេចាក់លោកក្រុមពុទ្ធបរិស័ទអនុគ្រោះអធិស្ឋានរបស់ព្រះអង្គហើយចាំរាប់បាទពីបាត់ចារិកាទៅគឺយើងចែកទៅតាមគៀវវាវិញក៏ដើម្បីលាញាតិញោមទៅកាន់មកកន្លែងទៀតនៅក្នុងវត្តឡខាងខេត្តស្រុកមណិតប្រាក់ខេត្តបន្ទាយមានជ័យដែរព្រះអង្គនឹងទៅសម្ដែងបធរនៅខាងនោះទៀតក៏អញ្ចឹងសម្រាប់វត្តសបត្តិផលគឺព្រះអង្គបានសំណេះសម្ដាក៏ដូចជាការសម្ដែងបធរទេសនាបាញ់មិញនេះគឺញាតិញោមបានជួយជ្រាបក៏ដូចជាការបានអភិស្រ័យអនុគ្រោះដល់ព្រះអង្គដែលបានអនុគ្រោះដល់ពុទ្ធបរិស័ទហើយអញ្ចឹងញាតិញោមចាស់ខ្លាទាំងអស់គ្នាញោមអនុមោទនាអនុមោទនានៃការនិមន្តព្រះអង្គចន្ទមនីបាននិមន្តទៅវិញហើយសូមអនុមោទនាបានព្រះអង្គបានមានបច្ចុប្បន្នយឺនយូររយព្រះសូមអនុមោទនាដោយអំណាចនៃការជ្រះថ្លាព្រះស័ក្តិដឹកបានជឿបានក៏សូមចំពោះទៀតការជ្រះថ្លាជាមួយប្រពន្ធបកបតង់ជាពិសេសគឺជ្រះថ្លាជាមួយព្រះអង្គម្ចាស់គ្រូបណ្ឌិតចន្ទមនីតែម្ដងបងចឹងសូមអនុមោទនាបតាទូជោគជាទីតាថ្លាបងណាបច្ច័យមុនអនុសាភិយ
សូមជួយពោដល់បងប្អូនបងប្អូនចាំដែរមកបាក់ប៉ាតែមកដល់ព្រះវិហារគឺចង់ខាងជើងមក